សូមព្រះជាម្ចាស់បានប្រកបដោយព្រះពរគឺជាស្រេចលើពិភពលោកទាំងមូលបានប្រទានអាហារមកផែនដីសម្រាប់ទុំគុំទុំគុំសូមអរគុណព្រះអង្គក្នុងនាមព្រះយេស៊ូវជាបុត្រាព្រះអង្គអាមែន។